ើនសមត្ថភាពរៀងខ្លួនហើយឡាយទស្សនាវគ្គទី1ការកែបាល់ចេញពីក្រុមកូថៃកើកឡើយនេះបាទបោះពីក្រោយខ្នងហើយប្រាក់មីដំគាត់អត់តាត់ខ្លួនឯងគាត់បោះកាត់ហើយក៏អ្នកដែលចាប់បានគឺជីវិនហេងហើយក៏បោះកាត់មកទៀតអេកូហ្វិនដូហ្វឺនីដេឡើយនេះគាត់ផ្លោងមួយជើងមកតែក៏ចំនឹងជីវិនហេងនេះសម្រាប់វគ្គទី1បងប្អូនហ្នឹងចាអ្នកគ្រប់គ្រងបាទក្លឹបបាល់ទាត់ព្រះខេត្តរិស្វាយនេះចាធ្វើការជើញតាំងពីផ្លូវឆ្ងាយមកនៅលើទឹកដីខេត្តសៀមរាបមកគ្រប់គ្រងបាទបញ្ជូនមកឡើយនេះក៏អត់មានឱកាសអ្នកទាត់ហ្នឹងក៏ទាត់ស្រាលទៀតសម្រាប់ប្រាក់មីដំក្រុមអ្នកគ្រប់គ្រងក្លឹបបាល់ទាត់កូថៃក៏បាទបញ្ជូនតំណឲ្យទាត់ឡើងទៅខាងលើខ្លែងនេះ Ego Fendo ខ្លែងនេះចាប់បានពីយីវិនហេងឲ្យតាន់តាឆ្ងាយអ្នកដែលទាត់គឺបាទសេរីគ្រីយ៉ាប៉ុន្តែសផលឌីម៉ង់សង្គ្រោះបានបំផ្លោងមួយជើងឡើងទៅខាងលើតម្លាក់បន្តិចអត់តែដល់ឲ្យក៏អត់បានសង្គ្រោះបានទៀតថនសេហាបាទទៅម្ដងទៀតបោះកាត់មកខ្លែងនេះបាទស៊ីលវ៉ាអាស៊ីបានល្អមែនទែនបាទក្របដំបូងសម្រាប់ Marcos Hober ហើយចរចារកបាល់ក្របបាល់ដំបូងរបស់បាទប្រខណ្ឌរីស្វាយរៀងដែរបាទបន្ទាប់ពី90នាទីរកបានកន្លែងនេះ Free King មួយជើងរបស់ប្រាំនីអដាមបាទឆ្ងាញ់មែនទែនដែលជាក្របទី2ហើយក៏ក្របដំបងបើកឆាកដូវការនេះបាទប្រាក់មនីដំរៀងមើលទៅរៀងកម្លាំងពលាំងហើយជាពីរបួសឡើងវិញរៀងល្អបាទដូចឆ្នាំមុនទេតាមើលឯណាបាទបំផ្លងមកបាល់សេតភីហើយតែតលាក់បន្តិចពីសេរីតគីយ៉ាតន្តនាឆ្ងាយកន្លែងនេះបាទវលេមួយជើងពីមីសនុប៊ីសទៀតបាទបំផ្លងពីដានីតោស៊ីលវ៉ាម្ដងទៀតស៊ីលវ៉ាអាស៊ីសដបងលើកដបងមួយហើយកន្លែងនេះក៏ស៊ីលវ៉ាអាស៊ីសមួយទៀតឲ្យម៉ាកូសូបឺនេះគឺជាអាស៊ីសទី2របស់ស៊ីលវ៉ាហើយក៏ជាក្របទី2របស់សម៉ាកូហូបឺផងដែរនៅក្នុងការប្រកួតថ្ងៃនេះបាទអញ្ចឹងគឺនាំមុខ3-0ណាបាទ3-0 3-0 ត្រឹមនាទីបាទទី63បាទ63អត់ស្បៃ3-0ទៅម្ដងទៀតពី Ego Ego កន្លែងនេះកັບ1កັບ2 Ego បញ្ជូនមកអើយបាទ Nick Tyler បាទគឺ assist បាន1គេដែរបាទ Ego បញ្ជូនឲ្យ Nick Tyler ហើយក៏ស៊ីប្រឡោះជើងយីប៊ុនហេងឡើងមកឆ្ងាញ់មាត់នេះបាទជើងស្ដាំឆ្ងាញ់តែម្ដងបាទសបាយចិត្តទៅទៀតហើយ Silva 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 ហ្វាំង1ហ្វាំង2 Silva បោះកាត់មកកន្លែងនេះតែពី Marco Sober អញ្ចឹងបញ្ជាក់បងប្អូនថា Silva hat trick assist បាទ assist 3ដងមិនលេខសោទេណាអញ្ចឹងបានជំរាបបងប្អូនថាអ្នកដែលបកកែ assist បកកែអីហ្នឹងគឺមកប្រខណ្ឌរៀបស្វ័យរៀងហើយបាទ Ego ហ្នឹងក៏ top assist ដល់កាលមុនហើយ Silva នេះក៏មិនធម្មតាដល់ក៏មកស្វ័យរៀងហើយឥឡូវ assist 3ដងមកណាNick Tyler លាងមួយជើងទៀតកន្លែងនេះក៏ចាប់បានពីបាទយីប៊ុនហេង